KKM Kring Sum Ang Pi Protect Kore Top Tam Ka Snao Sum Robo Vetika Sum Puan Sung Kum Sivil Dạy Đặng Nuom Đào Lô Kâm Rót Vi Sất Rót Lê Kha Thị Ka Nê Tí Sê Ka Kha Nà Rót Trái Nêu Chị Pro Thiên Krom Prê Sa Phi Ba Vetika Sum Puan Sung Kum Sivil Krom Nẹ Chùm Nhi Sma Chết Chùm Nuon Đọc Rù Mộc Pi Ong Ka Sung Kru Mê Po Khiu Đại Pi Sa Ong Lê Hà Tha The Blue Sky Rescue Organization BSR Nâng Bông Pênh Prat Vat Ka Rà Bọc Luôn Rồi Yạ Pê Đạp Pram Thang Ngay Đầm Bây Banh Thang Nam Cầm Chát Mê Rô COVID-19 Nơi Tam Rít Chê Thê Ni Khát Chùm Nuon Đọc Mùi Krom Nẹ Chùm Nhi Sma Chết របស់អង្គការសង្គមស៊ីវិលអង្គការសង្គ្រោះមេឃពណ៌ខៀវនៃសាធារណរដ្ឋប្រជាមានិតចិនគឺបានមកដល់ប្រទេសកម្ពុជាហើយការពីយប់សិលមិញនេះតាមច្រកទ្វារអន្តរជាតិភ្នំពេញហើយបើតាមឲ្យដឹងពីលោកប៉ៃសំបូដែលជាអគ្គលេខាធិការវេទិកាសម្ព័ន្ធសង្គមស៊ីវិលវសសបានដឹងថាការចុះប្រតិបត្តិការបាញ់ថ្នាំកំចាត់មេរោគកូវីដ-19 នេះក្រុមអ្នកជំនាញចិននិងសហការជាមួយនឹងក្រសួងសុខាភិបាលកម្ពុជាអាចញ៉ាំធរដែតដីនិងវេទិកាសម្ព័ន្ធសង្គ
ព្រះសៀនុកំពុងឆ្នាំងសៀមរាបព្រះវិហារកំពុងចានត្បូងឃ្មុំនិងពោធិ៍សាត់ហើយជាពិសេសក្នុងប្រតិបត្តិការនេះដែរក្រុមអ្នកជំនាញទាំង10រូបដែលមកពីប្រទេសចិននេះនឹងបណ្ដុះបណ្ដាលដល់ក្រុមជំនាញកម្ពុជារបស់កងពលតូចលេខ70លើវិធីសាស្ត្រការពារបង្ការទប់ស្កាត់និងបាញ់កំចាត់មេរោគកូវីដនេះផងដែរ អលលូស្រីសម្រាប់ប្រតិបត្តិការរយៈពេលដល់5ថ្ងៃនេះគឺក្រុមជំនាញចិននិងប្រើប្រាស់នៅឧបករណ៍ក៏ដូចជាសម្ភារៈដែលរួមមានម៉ាស៊ីនបំភាយឧស្ម័នចំនួន200គ្រឿងម៉ាស់វិជ្ជសាស្ត្រចំនួន280,000បន្ទះនិងសម្លៀកបំពាក់ការងារមិនមែនវិជ្ជសាស្ត្រនោះចំនួន900សម្រាប់ដែលគិតជាទឹកប្រាក់នោះចំណាយប្រមាណជាជាង1លានយន ហើយក្នុងនោះដែរលោកលោកស្រីឧបករណ៍និងសម្ភារៈដែលប្រើឲ្យប្រតិបត្តិការនិងដឹកមកប្រទេសកម្ពុជាថ្ងៃទី2ខែឧសភាឆ្នាំ2020ខាងមុខនេះគឺចេញតាមប្រទេសវៀតណាមហើយពិធីប្រគល់ទទួលគឺនឹងធ្វើឡើងនៅថ្ងៃទី4ខែឧសភាឆ្នាំ2020ខាងមុខនៅឯទីស្តីការគណៈរដ្ឋមន្ត្រីក្នុងនោះដែរឧបករណ៍ជាច្រើនដែលជាមូលនិធិចិនដើម្បីសន្តិភាពនិងការអភិវឌ្ឍ ពីឌីក៏បានសម្រេចផ្ដល់ជំនួយទៅដល់វើសសនេះផងដែរនៅម៉ាស់ពេទ្យនៅជាច្រើនសញ្ញាក់ហើយម៉ាស់មុខ3D ជាច្រើនពាន់សញ្ញាក់ទៀតផងដែលក្នុងនោះដែរក៏មានអាវពេទ្យសម្រាប់ការពារមេរោគថ្នាំបុរាណចិនព្យាបាលកូវីដចំនួនជាច្រើនរយកញ្ចប់ដែលសរុបជាទឹកប្រាក់នោះប្រមាណជាច្រើនលានយន់ណា